ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ជាមួយនឹងក្រសួងមហាផ្ទៃកំពុងតែធ្វើការរួមគ្នាដើម្បីរៀបចំផែនការនៃការរៀបចំដែនដីនិងប្លង់គោលនៃការប្រើប្រាស់ដីនៅក្នុងប្រទេសកម្ពុជាផែនការនេះគឺដើម្បីធានាបាននូវការកំណត់តំបន់អភិវឌ្ឍទីក្រុងតំបន់ទីប្រជុំជននិងតំបន់ជនបទប្រកបដោយផាសុកភាពមានទីធ្លាបៃតងនិងប្រកបដោយជីវភាពជូនដល់ប្រជាជនក្នុងការរស់នៅការសម្រេចនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំមួយកាលពីពេលថ្មីៗកន្លងទៅនេះក្រុមអធិបតីភាពឯកឧត្តមអភិសន្តិសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងឯកឧត្តមសាយសំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់កាលពីពេលថ្មីៗកន្លងទៅនេះថ្នាក់ដឹកនាំនៃក្រសួងទាំងពីរបានធ្វើជាសហប្រធាននៃគណៈកម្មាធិការរៀបចំដែនដីនិងនគររូបនីយកម្មថ្នាក់ជាតិក្រសួងទាំងពីរបានវាតម្លៃខ្ពស់ចំពោះការរៀបចំផែនការនៃការរៀបចំដែនដីនិងប្លង់គោលនៃការប្រើប្រាស់ដីដែលបានសម្រេចដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅការរៀបចំដែនដីនិងប្លង់គោលនៃការប្រើប្រាស់ដីចំនួន31កន្លងទៅព្រមទាំងបាននឹងកំពុងធ្វើបច្ចុប្បន្នភាពរៀបចំស្នើសុំការសម្រេចពីរាជរដ្ឋាភិបាលបន្ថែមទៀតដើម្បីដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាពេលបន្តបន្ទាប់ជាការពិតណាស់ការរៀបចំដែនដីនិងប្លង់គោលនេះពិតជាបានរួមចំណែកក្នុងការការពារការទន្ទ្រានដីកម្មសិទ្ធិសាធារណៈនិងឯកជនរបស់រដ្ឋទប់ស្កាត់នៅទំនាស់ដីធ្លីជាពិសេសរួមចំណែកដ៏សំខាន់ក្នុងសកម្មភាពសេដ្ឋកិច្ចការវិនិយោគកសិកម្មទីផ្សារអចលនវត្ថុដែលជាប្រភពចំណូលដ៏សំខាន់នៃខឿនសេដ្ឋកិច្ចជាតិដើម្បីសម្រេចបាននៅចក្ខុវិស័យកម្ពុជាឆ្នាំ2030ជាប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់និងជាប្រទេសដែលមានប្រាក់ចំណូលខ្ពស់នៅឆ្នាំ2050ខាងមុខដើម្បីឈានទៅសម្រេចនៅផែនការដែលបានដាក់ចេញនេះថ្នាក់ដឹកនាំនៃក្រសួងទាំងពីរក៏បានណែនាំដល់ថ្នាក់ដឹកនាំនិងមន្ត្រីជំនាញនៃក្រសួងទាំងពីរបន្តសហការគាំទ្រនិងចូលរួមសហការបណ្ដុះបណ្ដាលប្រមូលធាតចូលនិងបង្កើនសមត្ថភាពជំនាញសម្រាប់ការងាររៀបចំផែនការអនុវត្តផែនការនិងតាមដានត្រួតពិនិត្យការអនុវត្តផែនការរៀបចំដែនដីនិងប្លង់គោលនៃការប្រើប្រាស់ដីនៅថ្នាក់ក្រមជាតិផងដែរសូមជម្រាបថាទឹកនិងដីនេះគឺជាប្រភពធនធានដ៏សំខាន់ដែលជាមូលដ្ឋានគ្រឹះសម្រាប់ប្រើប្រាស់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងសម្រាប់ទ្រទ្រង់ជីវិតដោយសារកំណើនវិទ្យាសាស្ត្រនិងកំណើននៃការប្រើប្រាស់ធនធានធម្មជាតិនិងបម្រែបម្រួលអាកាសធាតុគ្រប់ស្ថាប័នពាក់ព័ន្ធទឹកនិងដីត្រូវមានយន្តការដឹកនាំគ្រប់គ្រងនិងប្រើប្រាស់ប្រកបដោយប្រសិទ្ធភាពនិងចីរភាពលើវិស័យកសិកម្មព្រៃឈើជលផលធនធានទឹករ៉ែទេសចរឧស្សាហកម្មការដឹកជញ្ជូនការរៀបចំទីក្រុងជនបទនិងសំណង់ហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងសង្គមចក្ខុវិស័យនៃគោលនយោបាយជាតិរៀបចំដែនដីនេះគឺសំដៅធានាថាដែនដីនៅទូទាំងព្រះរាជាណាចក្រកម្ពុជាត្រូវបានគ្រប់គ្រងប្រើប្រាស់ការពារនិងអភិវឌ្ឍតាមរយៈការធ្វើសមាហរណកម្មនៅផែនការយុទ្ធសាស្ត្ររៀបចំដែនដីនិងការធ្វើឲ្យរលូននៅវិធានការឧបករណ៍ចាំបាច់នានាតាមវិស័យប្រកបដោយសុខដុមរមនានៅគ្រប់តំបន់ភូមិសាស្ត្រនីមួយៗទូទាំងប្រទេស។